បងប្អូន yeah. អ okay. ើយត្រីច្រើនណ so, ាស់បាទអត់ប្របាក់រោទេឥឡូវនេះខ្ញុំចាប់បានដាក់នៅត្រង់ហើយបាទប៉ុន្តែដោះអាវហើយទៅឡាងមកវិញបងប្អូនអើយនិយាយថាឡាងខ្្លិចតែមកបាទអឺថ្ងៃនេះខ្ញុំបានធ្វើដំណើរទៅខាងខេត្តកំពង់ឆ្នាំងទៅលេងផ្ទះបងប្អូនបាទបន្តមកទៀតគងមហេជាម៉ង1ឬក៏ម៉ង2ហ្នឹងគោនំគ្នាយកសំណាញ់យកទៅអោសនៅដ台ដ台ហ្នឹងគឺដ台របស់ខ្លួនឯងទៀតបងប្អូនបាទសូត្រជីត្រាក់ទ័រទៅទៀតខ្លាច អត់មានអីយកត្រីមកវិញបាទដល់ទៅពេលទៅបងទៅឃើញថាបានរបស់គាត់មែននេះបងប្អូនឥឡូវបងរបស់ខ្ញុំគាត់កំពុងតែសាប់សាប់សំណាញ់មានបង phong បាទមានអុស phong ចឹងទៅនិយាយរួមគឺមើលទៅតាមកលៈទេសៈបាទស្រះណាដែលយើងអាចអុសបានគឺយើងអុស បាទស្រះណាដែលយើងអាចបងបានគឺយើងបងស្រះដែលអស់បានលុះត្រាតែស្រះនឹងរៀងរះដែរបាទឥឡូវនេះខ្ញុំបងបងបកខ្ញុំគាត់កំពុងតែអុសហើយហើយខ្ញុំគឺបាទនៅតាមទស្ស័ពញីរំគេហៅថាទស្ស័ពជើងសំណាញបងប្អូនខ្លាច់ត្រីវាចេញបាទអញ្ចឹងឥឡូវបងសេះជាងគេគឺបងប្រុសរបស់ខ្ញុំតពីហ្នឹងគឺជំនាញអាចដោយខ្ញុំឯងខ្ញុំចេះតែហូបទេបាទកាត់ជ្រម្រូវខ្ទង់ប្រហែលជា 6ទៅ7ទឹកគេបងប្អូនជិត1ម៉ែទៅយើងនិយាយទៅបាទយើងអស់ហើយយើងទៅសាប់សាប់វាសងខាយើងទៅបានចាប់ដើមនំគ្នារាវហ្នឹងទៅបាទឥឡូវនៅពេលដែលយើងរាវហើយអស់ចាប់ដើមនំគ្នាលើកឡើងបាទហើយលើកឡើងត្រីដែលនៅក្នុងប្រយង់របស់សំណាញ់ហ្នឹងគឺត្រីដែលយើងបានចាប់វាបាទកាច់ធំងកាច់អីហើយអស់ហើយបាទដល់ទៅពេលនិយាយនោះគឺនៅក្នុងទឹករៀងពិបាកចាប់យើងឡើងមកលើគោកហ្នឹងទៅ បានទិញស្រួលចាប់ឥឡូវបានត្រែងណាយមួយត្រែងណាយទីណាយស្រែទៀតណាបងប្អូនប៉ុនក៏ដៃកូនក្មេងបាទអឺដូចជាតា2ទៅ3សំណាញ់ទេបានត្រីខ្ទង់ប្រហែលជា4ទៅ5គីឡូសំណាញ់ដបងនោះអត់សូវបានទេបងប្អូនមូលហេតុដែលអត់សូវបានពួរដោយសារកាលណាយើងចាប់បានត្រីគឺយើងយកវាចេញមកហើយយើងអត់ຕົកនៅក្នុងសំណាញ់ឯខ្លាចកាលណាយើងទាញមកវាអត់ចូលប្រយងវារួចត្រីហើយបងប្អូនបានឃើញមិញហើយត្រីធំហើយបងប្អូនមួយមិញប្រហែលជា7កន្លះគីឡូបាទហ្នឹងត្រីស្រ បាទឥឡូវបងប្រុសខ្ញុំគាត់បានមួយទៀតហើយយកទៅដាក់ទៀតហើយត្រីក្រាញ់គូមានត្រីដែងគូមានត្រីរស់គូមានត្រីឆ្លូងគូមានណាបងប្អូនបាទទីទៀតបងប្អូនឃើញខ្ញុំយកអាខ្វៅហ្នឹងកើទៅឆ្លូងហ្នឹងប៉ុន្តែខ្ញុំអត់ចេះកើដល់ពេលចឹងអត់បានទេបើបងប្រុសខ្ញុំអត់គាត់ជំនាញបាទឥឡូវនេះបាទស្នាដៃរបស់ខ្ញុំចាប់ម្ដងបានពីរ បាទមានត្រីផ្ទូអូតូចមួយមួយទៀតគឺទីក្រាញ់បាទត្រីផ្ទូឲ្យប៉៉៉៉ាន់នេះបងប្អូនហើយបាទហើយបងប្រុសខ្ញុំអូគាត់ថាមួយព្រិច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 ខ្ញុំអត់ស្ទើចេះមួយទេបាទមួយទៅហៅតាកូតបាទប៉ុន្តែបងប្រុសខ្ញុំតពីអ្នកមួយព្រិចព្រិចព្រិចគាត់លឿនណាគាត់ជំនាញខាងដងនោះបាទហើយបងពាក់អាវ Q ចាប់បានត្រី ндай បងប្អូនឃើញអត់ បាទគាត់គាត់ប៉ាកែខ្លាំងតែឥឡូវនេះខ្ញុំចាប់ដើមអោសហើយអូអូខ្វាច់ខ្វាច់ខ្វាច់បន្តែកកំអោទៅបានមួយបងប្អូនហើយខ្ញុំឃើញគាត់អោសស្រួលនោះស្រួលដល់ទៅពេលអោសខ្លួនឯងតឹងហើយអត់បានទៀតកំពុងតែអោសអោសសពត្រីរស់មួយខ្ទង់ហៃជាបើតាមការប៉ាន់ស្មានផៃកន្លះគីឡូបងប្អូនអើយវាផ្អើយើងបងសំណាញ់យកមកបុកជើងឲ្យភ្ញាក់ព្រឺតបាទដល់ទៅពេលអោសម្បានអោសម្បានចាប់ដើមប្រែព្រួចិត្តដែរឥឡូវបងទៅពីហ្នឹងគាត់ចាប់ដើមអោសសំណាញ់ទៅមួយ បាទដាក់២សំណាញ់បានរៀងកូនបើដែរហ្នឹងឥឡូវមកសំណាញ់ទៀតចាប់បដើក្នុងគ្នាចាប់បដើដែរកាលណាចាប់បានញិចចាប់បានញិចបាទពួកទៅទុកឲ្យរស់ខ្លាចវារួចនោះអូឃើញថាសុខสบายខ្លាំងមែនតើបងប្អូនហើយក៏ពឹតរៀងតិចដែរហ្នឹងម៉ោង12មែនប៉ុន្តែនៅក្នុងតិចបងប្អូនហើយទឹកតិចដោយតកអញ្ចឹងឥឡូវបងប្រុសខ្ញុំពាក់អាល់កុលគាត់ចាប់បដើប៉ះត្រីហៃបាទកាលណាប៉ះត្រីចាប់ដាំទាំងកវៀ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 ងទៅនឹងហើយនិយាយពីថាទឹកបងប្អូនអើយដល់ទៅពេល បាទដូចថ្លានមែនពូថាបងប្អូនឃើញស្រាប់ហ្នឹងដឹករៀងខាប់ខាប់ហើយដឹកហ្នឹងមើលទៅគឺសបូរត្រីហ្មងមិនមែនដឹកថ្លាទេបាទហើយគឺគាត់ចាប់បោះចាប់បោះមកងាកមកខ្ញុំវិញទំរំបានមួយមួយបងប្អូនឃើញថាវាទៅនីខ្លាំងមែនទែនមិនថាតូចឬក៏ធំទេប៉ុន្តែមិញហ្នឹងចាប់បានតែឆ្លូងមួយដែរបងប្អូនណាបាទតែឆ្លូងມັນងាយចាប់ទេណានៅលើគោកទូបីអស់ដឹកក៏ដោយនៅក្នុងភពកណ្ដាពិបាកចាប់ប៉ុន្តែបើសម្រាប់បងខ្ញុំនឹងពីរនាក់យូយនិយាយថាជំនាញជំនាញជំនាញខ្លាំង ស្រែបងប្អូនអត់មានពិបាកដូចនៅតាមទីផ្សារទេទីផ្សារបើចង់រកត្រីស្រែទៀងពិបាកបន្តិចប៉ុន្តែនៅស្រុកស្រែអត់ទេទៀងសំណាញ់ទៅប្រូចបាទអរគុណបងប្អូន